បន្តមកទៀតយើងនេះយើងនេះដាក់ link នេះដើម្បីបកប ID ពេលចុចទៅវិលុកណាចឹងត្រឡប់មក line នេះវិញនេះចឹង line នេះដាក់បកប A មក href មកនឹងបិទទៅមកអីបិទ A ណាយើងចាស់ប៉ុណ្ណេះសិនបានហើយប៉ុន្តែតែការដាក់ប្រកបលីងមួយទៀតហើយមានស្អីមានលីងណាលីងទៅម្ល៉េះគួរលីងណាលីងទៅភ្លេចខ្លួនវានឹងទៅញ៉ាទួមកដាក់ delete ស្មើនឹងដាក់លេខចោលទៅណាមកមួយមកណាអីវា refresh មកអីជួយនេះផាសទៅតែផាសលេខ fix តែវិញតែការគឺផាសលេខ ID បានថាផាសនេះពេលដែលជេនេះស្រុតលើកទី1ត្រូវចាប់ ID ចូលមកនេះអញ្ចឹងតជាមួយនឹងcell row ដាក់ cell row cell id មើលសិនអត់ដែរអីគេចង់ចេះវិញកាមេរ៉ាបងមួយទៀតវ៉ា ID អត់ចូលយើងមកចូលនេះដាក់លក្ខណ្ឌ if មួយទៀត if j ស្មើនឹង0 j ស្មើ0អញ្ចឹងបានន័យថាឲ្យអានេះគាត់ចាប់ ID ទុកចឹង ID ស្មើនឹងfail មកទៅជុំមួយសិនមកនឹងអានេះពេលវាដូចនេះទៅអានេះកាប់ហើយហើយលោកាប់ទៅនេះជុំជុំកែទៅinner html នេះតើអាចទេណាហ្នឹងតើនោះនោះ26 27ណាអញ្ចឹងតបបាន ID ហ្នឹងបានណា